កម្ដៅម្ហូបគុណភាពជប៉ុនណាតម្លៃដល់$100ទេសួស្តីប្រិយមិត្តរបស់ក្រុមហ៊ុន Sunsimexco ទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីនៅក្នុងថ្ងៃនេះនឹងខ្ញុំនឹងនាំអារម្មណ៍បងទាំងអស់គ្នាឲ្យមកស្គាល់ជាមួយនឹងម៉ាស៊ីនកម្ដៅម្ហូបមួយប្រភេទម៉ាក Toshiba ដែលមានលេខ model MW2-MM20PEBK ដែលវាមានចំនួនរហូតដល់20លីត្រជាមួយនឹងការរចនាម៉ូដបែបសាមញ្ញនិងទាន់សម័យបំផុតមានភ្ជាប់មកជាមួយនឹងប៊ូតុងមួរ2ពីខាងមុខដែលប៊ូតុងទី1បងអាចធ្វើការកំណត់ជាមួយនឹងអង្សានិងប៊ូតុងទី2បងអាចធ្វើការកំណត់ជាមួយនឹងនាទីនៅក្នុងការកំណត់ប្រើប្រាស់ទៅលើការកម្ដៅម្ហូបបានយ៉ាងងាយស្រួលក្រៅពីការកម្ដៅម្ហូបលោកអ្នកក៏អាចធ្វើការរំលាយសាច់និងអាហារដែលកកបានយ៉ាងលឿននិងឆាប់រហ័សដែលវាពិតជាផ្ដល់នូវភាពងាយស្រួលដល់លោកអ្នកនៅពេលដែលលោកអ្នកយកទៅចម្អិនម្ហូបជាដើមម៉ាស៊ីនកម្ដៅម្ហូបមួយនេះគឺប្រើប្រាស់ថាមពលនៅក្នុងការចម្អិន700វ៉ាត់ដែលវាធ្វើឲ្យការកម្ដៅម្ហូបនិងអាហារផ្សេងៗបានឆ្អិនសព្វល្អបើសិនជាលោកអ្នកត្រូវការជាមួយនឹងម៉ាស៊ីនកម្ដៅម្ហូបដែលមានគុណភាពល្អនិងមានតម្លៃធូរថ្លៃលោកអ្នកអាចធ្វើការជ្រើសរើសជាមួយនឹងម៉ាស៊ីនកម្ដៅម្ហូបម៉ាក Toshiba មួយនេះបានដែលធ្វើការរកទិញបាននៅគ្រប់សាខាទាំងអស់របស់ក្រុមហ៊ុន Sunsimexco សូមអរគុណជួបគ្នានៅវីដេអូក្រោយទៀត